ដើម្បី download វីដេអូចេញពី TikTok កុំឲ្យចាប់ logo របស់ TikTok គឺដំបូងយើងចូលទៅក្នុង TikTok ណាចឹងបើយើង download save ធម្មតាក្នុង TikTok វានឹងចាប់ logo TikTok នេះនៅលើវីដេអូចាស់ស្ដែងយើងឧទាហរណ៍នេះហើយយើង download ចឹងណាពេលយើងចូលទៅមើលវីដេអូនេះវានឹងចាប់ logo TikTok បែបនេះចឹងដើម្បី download កុំឲ្យវាចាប់ logo បែបនេះយើងចូលទៅក្នុង TikTok ម្ដងទៀតចំណែកយើង copy link វិញ copy link នេះណានេះ copy link តែ copy link ណាយើងចូលទៅក្នុង website មួយយើងអាចចូលក្នុងជ្រុងក៏បានឬ Google ក៏បានទៅ Google ចំណែកជាកន្លែង search ណាយើងវាយដូចនេះណាdownload TikTok វីដេអូពីដើមពីណាស់ណាអាប់លើនេះណាទៅចូលចំណែកជាពាណិជ្ជកម្មទីខ្លាំងខ្វាយណាហើយយើងថា link ដែលយើងបាន copy ចេញពី TikTok មកចូលក្នុង website ណាចំណែកទៀតយើងចុច share ផងដែរចំណែកវានឹងចេញវីដេអូដែលយើងបាន copy link ពី TikTok មកចេញឲ្យយើងរើស quality យើងតែយើងបានវីដេអូធម្មតាហើយយើងវីដេអូ HD ផងដែរបើយើងឡើងធម្មតាយើងប្រើពាណិជ្ជកម្មដែរយើងទៅវា save ទៅចូលទៅក្នុង gallery ទាំងនោះខ្ញុំចង់បានច្បាស់ខ្ញុំទៅចូល download វីដេអូ HD ចំណែកជាពាណិជ្ជកម្មខ្ញុំចាំតិចទៅចំណែកជាខ្វែងហើយចឹងវីដេអូរបស់ខ្ញុំបាន download ចំណែកជាខ្វែងចំណែកទៀតយើងចូលទៅមើលវីដេអូរបស់យើងបាន download ចឹងវាមានជាប់ logo ទៀតទេចឹងចាស់ស្ដែងអត់មាន logo របស់ TikTok ទៀតទេចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯងអរគុណសម្រាប់ការតាមដានជួបគ្នានៅវីដេអូក្រោយ